សម្ព័ន្ធសាមណានិសិទ្ធនិស្សិតខ្មែរកម្ពុជាក្រមលេខ 002 សាលាដប់ប្រាំពីរយងសេចក្តីសម្រេចនៃអង្គប្រជុំកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2017ស្តីអំពីការបញ្ជូនសាមណានិសិទ្ធទៅបន្តការសិក្សានៅប្រទេសថៃតាមសេចក្តីដោយសម្រេចខាងលើសម្ព័ន្ធសាមណានិសិទ្ធនិស្សិតខ្មែរកម្ពុជាក្រមនៅវត្តបន្ទប់ដីគាត់លេខ 17 សង្កាត់ចន្ទមុខខណ្ឌដូនពេញរាជធានីភ្នំពេញចាប់ផ្ដើមទទួលពាក្យពីថ្ងៃប្រកាសដំណឹងរហូតដល់ថ្ងៃទី 15 ខែមីនាឆ្នាំ 2017 លក្ខខណ្ឌនៃការជ្រើសរើស 1 នៅប្រទេសជាណាចក្រកម្ពុជាត្រូវមានសញ្ញាបត្ររឺសញ្ញាបត្របណ្ដោះអាសន្នមធ្យមសិក្សាទុតិយភូមិបាក់ឌុបប្រតិបត្តិពិន្ទុនិងឆាយាឬសង្ឃដីកា 2 នៅកម្ពុជាក្រមត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិខ្មែរ ឬឋានៈទី12វៀតណាមបាក់ឌុបប្រតិបត្តិពិន្ទុនិងឆាយារឺសង្ឃខារិការាជធានីភ្នំពេញថ្ងៃទី 5 ខែកុម្ភៈឆ្នាំ 2017 សម្ព័ន្ធសាមណានិសិទ្ធនិស្សិតខ្មែរកម្ពុជាក្រមប្រធានហត្ថលេខានិត្រាភិក្ខុស៊ុនសុផារិន លោកស៊ឿនថៃធុននិងនាងស៊ឿនចិន្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិមន្ត្រីសិទ្ធិមនុស្សដែលត្រូវសន្តិសុខវាយត្រូវតុលាការក៏ហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យនៅវេលាម៉ោង 3:00 រសៀលថ្ងៃស្អែកនេះលោកអំសំអាតប្រធានផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូនិងលោកច័ន្ទពុទ្ធិស័កតំណាងសហគមន៍បឹងកក់ត្រូវចូលទៅកាន់តុលាការក្រុងភ្នំពេញតាមការកោះហៅដើម្បីឆ្លើយបំ
ដែលបានកើតឡើងកាលពីថ្ងៃទី 10 ខែតុលាឆ្នាំ 2016 គឺនៅពេលដែលក្រុមសន្តិសុខហាន់ដូនពេញជាច្រើនអ្នកកំពុងប្រឈមមុខជាមួយក្រុមអ្នកដង្ហែក្បួននោះហើយក្រុមសន្តិសុខមួយក្រុមបានព្រួតគ្នាវាយទៅលើលោកអំសំអាតនិងលោកច័ន្ទពុទ្ធិស័កទាំងកំរោតែម្ដងដែលបណ្ដាលឲ្យរងរបួសហើមប៉ោងមុខមាត់នេះកុំតែអ្នកចូលរួមដង្ហែក្បួនជួយខ្វាត់ផងកុំអីមិនដឹងជាយ៉ាងណានោះទេ ភ្លាមៗនោះលោកអំសំអាតក៏បានដាក់ពាក្យប្តឹងនៅប៉ុស្តិ៍នគរបាលមូលដ្ឋានដែរដើម្បីស្វែងរកយុត្តិធម៌បន្ទាប់ពីស្ងាត់ឈឹងមួយរយៈសំណុំរឿងហឹងសានេះក៏បានទៅដល់ដៃតុលាការហើយនៅថ្ងៃទី 20 ខែមករាតុលាការក៏បានចេញដីកាកោះហៅអ្នកទាំងពីរចូលទៅតុលាការនៅរសៀលថ្ងៃទី 8 កុម្ភៈដែលអាចចាត់ទុកថាជាក្តីសង្ឃឹមសម្រាប់ជនរងគ្រោះ តែមានអាណាការកោះហៅនេះហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យប្រព្រឹត្តអំពើហិង្សាទៅវិញដែលដើមមិនដឹងគឺជាសន្តិសុខខណ្ឌសម្រាប់លោកអំសំអាតខ្លួនឯងលោកថាលោកហួសចិត្តរកអ្វីមកថ្លែងមិនបានបន្ទាប់ពីត្រូវបានតុលាការកោះហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យបែបនេះចំពោះអ្នកការពារសិទ្ធិមនុស្សយូរឆ្នាំរូបនេះវាគឺជារឿងដ៏អាម៉ាស់មួយដែលសមត្ថកិច្ចដែលក៏សាងសំណុំរឿងនេះបញ្ច្រាស់ ដំណើររឿងដូចនេះទៅវិញដែលនេះនឹងធ្វើឲ្យប៉ះពាល់ដល់រដ្ឋាភិបាលនិងស្ថាប័នសមត្ថកិច្ចលោកអំសំអាតក៏បានអំពាវនាវឲ្យសមត្ថកិច្ចពិនិត្យមើលសំណុំរឿងនេះឡើងវិញផងដែរចំណែកលោកថៅកំសាន្តនាយកអង្គការលីកាដូបានចាត់ទុកការកោះហៅអ្នកទាំងពីរនេះក្នុងនាមជាជនសង្ស័យថាបង្ហាញពីភាពលំអៀងរបស់អាជ្ញាធរប្រឆាំងទៅនឹងការជួបជុំដោយសន្តិវិធីដោយសារអ្នកទាំងពីរត្រូវបាន ក្រុមសន្តិសុខវាយដំក្នុងខណៈពេលដែលអ្នកទាំងពីរព្យាយាមបញ្ជាកុំឲ្យ
អង្គភាពហ៊ុនសែនបន្តទៀតនឹងកំពុងថតសកម្មភាពសម្រាប់លោកថៅកំសាន្តនេះគឺជានិទានភាពរបស់ក្រុមសន្តិសុខដែលបានប្រព្រឹត្តអង្គភាពហ៊ុនសែនបើទោះបីហួសចិត្តនឹងការកោះហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យពីសំណាក់តុលាការយ៉ាងណាក៏ដោយក៏ទាំងលោកអង្គសម្អាតនិងលោកច័ន្ទពុទ្ធិស័ក សត្វតែអាងថាពួកគេនឹងទៅកាន់តុលាការដើម្បីឆ្លើយបំភ្លឺតាមការកំណត់នៅរសៀលថ្ងៃទី8កុម្ភៈចិនស្នើបង្កើតការរឹតបន្ទឹងការត្រួតពិនិត្យប្រព័ន្ធអ៊ីនធឺណិត ប្រទេសចិនកំពុងតែស្នើឲ្យមានការរឹតបន្ទឹងបន្ថែមទៀតទៅលើការគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតដោយអាចបង្កើតឲ្យមានគណៈកម្មការថ្មីមួយសម្រាប់ត្រួតពិនិត្យលើសេវាអ៊ីនធឺណិតនិងប្រព័ន្ធកុំព្យូទ័រនេះដោយយោងតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលបានដកស្រង់សម្ដីបញ្ញត្តិករអ៊ីនធឺណិតចិនរយទ័របានផ្សាយបន្តថាប្រទេសចិនបានអនុម័ត ច្បាប់សិទ្ធិសវត្ថិភាពប្រព័ន្ធអ៊ីនធឺណិតដល់ជំរងចម្រាស់កាលពីខែវិច្ឆិកាឆ្នាំមុនដើម្បីបង្ក្រាបនៅអ្វីដែលក្រុងប៉េកាំងនិយាយថាជាការគំរាមកំហែងកាន់តែខ្លាំងដូចជាការហែកប្រព័ន្ធកុំព្យូទ័រនិងអំពើភេរវកម្មប៉ុន្តែច្បាប់នោះបានជំរុញឲ្យមានក្តីបារម្ភនៅក្នុងចំណោមពាណិជ្ជករបរទេសនិងក្រុមសិទ្ធិមនុស្ស ក្រុមអ្នករិះគន់ច្បាប់នេះនៅបរទេសបាននិយាយថាច្បាប់នេះបានគំរាមកំហែងបណ្តេញក្រុមហ៊ុនបច្ចេកវិទ្យាបរទេសឲ្យចាកចេញពីវិស័យនានាហើយវាតម្រូវឲ្យក្រុមហ៊ុនបរទេសស្ថិតនៅក្រោមការត្រួតសុវត្ថិភាពរបស់ចិនខណៈដែលទិន្នន័យត្រូវបានតម្រូវឲ្យរក្សាទុកនៅក្នុងប្រទេសចិនសេចក្តីព្រាងច្បាប់ថ្មីដែលចេញដោយបញ្ញត្តិករអ៊ីនធឺណិតចិននៅចុងសប្តាហ៍នេះ បានស្នើឲ្យបង្កើតនៅអង្គភាពអន្តរស្ថាប័នមួយដើម្បីត្រួតពិនិត្យនិងសម្រាប់សម្រួលគោលនយោបាយនៅទូទាំងប្រទេសគណៈកម្មការថ្មីបូករួមទាំងការអនុម័តច្បាប់អ៊ីនធឺណិតបានកាត់ឡើងចំពេលដែលប្រធានាធិបតីចិនលោកស៊ីជីនពីងបានបង្ក្រាបទៅលើសង្គមស៊ីវិលក្នុងនោះមានទាំងមេធាវីការពារសិទ្ធិនិងប្រព័ន្ធផ្សព្វផ្សាយដែលក្រុមអ្នករិះគន់និយាយថាវាគឺជាមធ្យោបាយដើម្បីបំបាត់សម្លេងប្រឆាំង ប្រទេសចិនបានឃ្លាំមើលយ៉ាងជិតដិតទៅលើប្រព័ន្ធអ៊ីនធឺណិតដែលបានលុបចោលការបញ្ចេញសម្លេងនានានៅលើបណ្ដាញសង្គមដែលចិនគិតថាមានគ្រោះថ្នាក់ហើយប្លុកចោល website បរទេសល្បីៗដូចជា Google និង Facebook ជាដើមអតីតប្រធានាធិបតីបារាំងសាកូស៊ីប្រឈមនឹងការកាត់ទោសក្នុងសំណុំរឿងលាក់បាំងថវិកាឃោសនាបោះឆ្នោត អតីតប្រធានាធិបតីបារាំងលោកនីកូឡាស់សាកូស៊ីគ្រងនឹងចូលសាវនាការនៅក្នុងករណីយុទ្ធនាការហិរញ្ញវត្ថុខុសច្បាប់មួយនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន BBC ដែលបានដកស្រង់សម្ដីមន្ត្រីតុលាការលោកសាកូស៊ីកំពុងប្រឈមមុខនឹងការចោទប្រកាន់ថាគណៈបករបស់លោកបានធ្វើរបាយការណ៍ហិរញ្ញវត្ថុមិនត្រឹមត្រូវដើម្បីលាក់បាំងទឹកប្រាក់ 20 លានដុល្លារសម្រាប់ចំណាយក្នុងយុទ្ធនាការកាលពីឆ្នាំ2012កន្លងមក លោកសាកូស៊ីបានបដិសេធម្ដងហើយម្ដងទៀតថាលោកមិនបានដឹងពីការបំពង់តួលេខចំណាយនោះឡើយលោកសាកូស៊ីបានបរាជ័យក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីបារាំងកាលពីឆ្នាំ2012ប្រជែងនឹងលោកវ៉ុងស្វ័រហូឡង់ហើយបានបរាជ័យជាថ្មីម្ដងទៀតនៅពេលលោកព្យាយាមឈរឈ្មោះជាថ្មីសម្រាប់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីបារាំងនៅពេលខាងមុខក្នុងឆ្នាំនេះ នៅក្នុងសំណុំរឿងនេះគណៈបកយុអឹមភីរបស់លោកសាកូស៊ីត្រូវបានគេចោទថាបានរៀបចំផែនការជាមួយក្រុមហ៊ុនមួយដើម្បីលាក់បាំងការចំណាយពិតប្រាកដសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកកាលពីឆ្នាំ2012កន្លងមកក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក 30ទៀតចេញមុខជំទាស់បទបញ្ជាលោកដូណាល់ត្រាំក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកចំនួន 30ទៀត បានចុះហត្ថលេខាលើញត្តិថ្មីមួយប្រឆាំងទៅនឹងបំរាមអន្តរប្រវេសន៍របស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលធ្វើឲ្យចំនួនក្រុមហ៊ុនបច្ចេកវិទ្យាជំទាស់នឹងបទបញ្ជាលោកត្រាំកើនចំនួនដល់ទៅ 127 ក្រុមហ៊ុនហើយនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន BBC បើតាម BBC ក្រុមហ៊ុនបច្ចេកវិទ្យាទាំងនោះមានក្រុមហ៊ុន Tesla ក្រុមហ៊ុន Adobe ក្រុមហ៊ុន HP និងក្រុមហ៊ុន Evernote ក្រុមហ៊ុនទាំងនេះ បានចូលរួមជាមួយក្រុមហ៊ុនចំនួន 97 ទៀតដែលបានដាក់ឯកសារផ្លូវច្បាប់លើកឡើងថាបទបញ្ជារបស់លោកត្រាំបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់ចំនួនរបស់ពួកគេហើយបទបញ្ជានោះមិនស្របនឹងរដ្ឋធម្មនុញ្ញនោះឡើយញត្តិនោះត្រូវបានគេដាក់នៅទីក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃអាទិត្យកន្លងមកនេះហើយក្នុងនោះមានទាំងហត្ថលេខារបស់ក្រុមហ៊ុន
Apple ក្រុមហ៊ុន Facebook និងក្រុមហ៊ុន Microsoft ផងដែរបទបញ្ជាលោកត្រាំបានហាមឃាត់កម្មវិធីទទួលជនភៀសខ្លួនទាំងអស់រយៈពេល120ថ្ងៃដោយបានហាមឃាត់ជនភៀសខ្លួនសេរីទាំងស្រុងនិងបានហាមឃាត់ពលរដ្ឋមកពីបណ្ដាប្រទេសមូស្លីមចំនួន7មិនអោយចូលទឹកដីអាមេរិកប៉ុន្តែចាប់ក្រុមនៃតុលាការសហព័ន្ធនៅទីក្រុងវ៉ាស៊ីនតោនបានសម្រេចអោយផ្អាកបទបញ្ជារបស់លោកត្រាំទៅវិញកាលពីថ្ងៃសុក្រសប្ដាហ៍មុនសេចក្តីសម្រេចរបស់ចៅក្រមសហព័ន្ធនេះមានន័យថាពលរដ្ឋមកពីប្រទេសអ៊ីរ៉ាក់សេរីអ៊ីរ៉ង់លីប៊ីសូម៉ាលីសូដង់និងយេម៉ែននឹងត្រូវអនុញ្ញាតឲ្យធ្វើដំណើរទៅអាមេរិកឡើងវិញតោះយ៉ាងណាលោកត្រាំនិយាយថាលោកនឹងប្រឆាំងនឹងសេចក្តីសម្រេចរបស់តុលាការដោយសារវាបានធ្វើឲ្យសន្តិសុខជាតិស្ថិតក្នុងហានិភ័យពី10ឆ្នាំមុននៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2007សមណសិស្សសាលាបំពេញវិជ្ជាបាលីមធ្យមសិក្សាភាគខាងត្បូងឬបាលីជាន់ខ្ពស់ខេត្តឃ្លាំងស្ថិតនៅក្នុងវត្តឃ្លាំងទីរួមខេត្តឃ្លាំងបានធ្វើបាតុកម្មទាមទារឲ្យអាជ្ញាធរវៀតណាមគោរពសិទ្ធិសេរីភាពរបស់ខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមក្រោយពីព្រឹត្តិការណ៍មួយនេះរដ្ឋាភិបាលវៀតណាមបានបង្ក្រាបលើព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមដែលពាក់ព័ន្ធរឿងនេះដោយវិធីផ្សេងៗដែលក្រមសិទ្ធិមនុស្សនៅក្រៅប្រទេសចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរលើពលរដ្ឋខ្មែរក្រោមក្នុងព្រឹត្តិការណ៍នេះព្រះសង្ឃ5អង្គត្រូវបានតុលាការវៀតណាមផ្តន្ទាទោសឲ្យជាប់ពន្ធនាគារពី2ទៅ4ឆ្នាំសមណសិស្សជាច្រើនអង្គត្រូវបានអាជ្ញាធរវៀតណាមចាប់ស្ឹកនិងបណ្តេញចេញពីសាលានិងព្រះសង្ឃជាច្រើនអង្គបានភៀសខ្លួនចេញពីដែនដីកម្ពុជាក្រោមទៅលាក់ខ្លួនរស់នៅក្នុងប្រទេសកម្ពុជានិងប្រទេសថៃនៅក្នុងខួបគម្រប10ឆ្នាំដែលនឹងឈានមកដល់នៅថ្ងៃទី8ខែកុម្ភៈខាងមុខនេះលោកស៊ិនថៃថុននៃវិទ្យុសំឡេងកម្ពុជាក្រៅបានធ្វើបទសម្ភាសន៍ជាមួយព្រះដេចព្រះគុណយ៉ាងតូនម្ចាស់ពានរង្វាន់សិទ្ធិមនុស្សកម្ពុជាក្រៅឆ្នាំ2016ស្ដីអំពីព្រឹត្តិការណ៍មួយនេះដែលមានខ្លឹមសារទាំងស្រុងដូចតទៅបាទអស់លោកអ្នកស្ដាប់វិទ្យុសំឡេងកម្ពុជាក្រៅជាទីមេត្រីថ្ងៃនេះព្រះដេចព្រះគុណយ៉ាងតូនជាប្រជាអធិការវត្តសូរិយៈរង្សីខ្មែរក្រមនៅទីក្រុងភីឡាដេភ្យារដ្ឋផេនស៊ីវីញ៉ាដែលព្រះអង្គអនុញ្ញាតឲ្យខ្ញុំបាទហើយធ្វើបទសម្ភាសន៍ជំវិញព្រឹត្តិការណ៍8កុម្ភៈឆ្នាំ2007ខ្ញុំកណាសូមនមស្ការស្វាគមន៍បង្គំចំពោះប្រតិភពគុណអំពីចម្ងាយកណាបាទសូមជំរាបសួរកណាដែលគុណចាក់តងជាមួយព្រឹត្តិការណ៍8កុម្ភៈឆ្នាំ2007រហូតមកដល់8កុម្ភៈឆ្នាំ2017នេះមានរយៈពេល10ឆ្នាំហើយជាងខ្ញុំកណាសូមនមន្តធរដីកាព្រះអង្គបន្តិចការដែលរស់នៅទឹកដីកម្ពុជាក្រមតើព្រះអង្គយល់ឃើញយ៉ាងណាបានជាមានព្រឹត្តិការណ៍ធ្វើបាតកម្មទាមទារសិទ្ធិសេរីភាពសម្រាប់ប្រជាជនខ្មែរក្រមនៅដែនដីកម្ពុជាក្រមហ្នឹងណាណាដោយអាស្រ័យរដ្ឋាភិបាលកុម្មុយនីសវៀតណាមតែធ្វើការគៀបសង្កត់ផ្នែកខាងសិទ្ធិសេរីភាពខាងជំនឿពុទ្ធសាសនានៅដែនដីកម្ពុជាក្រមដូចជាការគោរពប្រតិបត្តិការនិមន្តបាទបណ្ឌិតបាទគឺរដ្ឋាភិបាលយុននឹងបានធ្វើការគៀបសង្កត់យ៉ាងធ្ងន់ធ្ងរម្លោះហើយធ្វើឲ្យខ្ញុំកណាត់ស្មារតីដូចជាប្រសង់ខ្មែរក្រមនៅក្នុងសាលាបាលីក៏ដូចជានៅក្នុងវត្តឃ្លៀងប្រមាណ200អង្គផ្លាយរួមជាមួយប្រសង់ខ្មែរក្រមដែលនិមន្តមកពីវត្តនានាដូចជាវត្តទឹកត្រៃអីជាដើមអញ្ចឹងបាននាំគ្នាធ្វើបាតុកម្មដល់ខុសមួយដើម្បីទាមទារឲ្យរដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងផ្ដល់នូវសិទ្ធិសេរីភាពផ្នែកខាងជំនឿពុទ្ធសាសនាផ្នែកខាងសិទ្ធិមនុស្សឲ្យប្រជាពលរដ្ឋក៏ដូចជាប្រសង់ខ្មែរក្រមនឹងមានសិទ្ធិសេរីភាពណាទៀតដល់គុណពីការនោះប្រសង់ដែលចូលរួមធ្វើបាតុកម្មរួមជាមួយនឹងព្រះអង្គបន្តគឺមានប្រមាណជាង200អង្គផ្លាយតើព្រះអង្គពីកាលនោះក្នុងនាមជានិស្សិតឬក៏ថាជាប្រសង់ដែលគង់នៅវត្តណាដែរបងកាលពីនោះក្នុងនាមជាសាមណនិស្សិតសាលាបាលីជាន់ខ្ពស់នៅដែនដីកម្ពុជាក្រោមបងណាហើយពេលដែលព្រះអង្គនាំប្រសង់ធ្វើបាតកម្មជាមួយរដ្ឋាភិបាលយុនបងដែលនឹកឃើញថាការធ្វើបាតកម្មនឹងជីវិតព្រះអង្គរួមជាមួយនឹងប្រសង់ដែលចូលរួមនឹងមានបញ្ហាប្រឈមយ៉ាងណាជាមួយអាជ្ញាធរមានសមត្ថកិច្ចរបស់រដ្ឋាភិបាលវៀតណាមដែរទេណាពេលដែលធ្វើហ្នឹងគឺយើងមិនស្មានថាធ្លាក់ដល់ការជាប់ពន្ធនាគារទេពីព្រោះគាត់បានធ្វើការបាតុកម្មតវ៉ាទាមទារឲ្យមានសិទ្ធិសេរីភាពផ្នែកខាងជំនឿពុទ្ធសាសនានិងសិទ្ធិមនុស្សប៉ុណ្ណឹងឯង
ខណៈអញ្ចឹងយើងបាតកម្មដែលក្រុមការដឹកនាំរបស់ដឹកគុណហ្នឹងគឺជាបាតកម្មមួយដោយអហិង្សានិងសន្តិវិធីមែនទេទូនោះបាទយើងធ្វើបាតកម្មដោយអហិង្សានិងសន្តិវិធីគឺអត់មានប្រើអំពើហិង្សាទេបាទខណៈអញ្ចឹងដឹកគុណបានឃើញថាការគៀបសង្កត់អំពីសិទ្ធិសេរីភាពផ្នែកខាងជំនឿសាសនារបស់បរតខ្មែរក្រមពីរដ្ឋាភិបាលយួន ក្នុងពេលដែលព្រះអង្គមករៀននៅសាលាបរិញ្ញាបត្រហ្នឹងទើបទៅយល់ឃើញឬក៏ថាព្រះអង្គបានស្លាប់ដឹងអំពីការគៀបសង្កត់របស់រដ្ឋាភិបាលយួនហ្នឹងពីយូរហើយបានជានាំគ្នាធ្វើនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2017ហ្នឹងណាតាមអ្វីដែលអាត្មាសិក្សាក៏ដូចជាអាត្មាដឹងឮហើយបានឃើញផ្ទាល់គឺរដ្ឋអំណាចយួនហ្នឹងតែងតែមានការគៀបសង្កត់គ្រប់មធ្យោបាយទាំងអស់ឧទាហរណ៍ដូចជាព្រះសង្ឃខ្មែរក្រមអង្គណាមួយឬក
ហើយសំណាក់ពុទ្ធសាសនាតន់តែធ្វើលិខិតឬក៏ឲ្យសំច្បាប់រដ្ឋអំណាចកុម្មុយនីស្តវៀតណាមនឹងទៅបានចូលពោះហើយឬមួយចង់តរៀននៅវត្តណាកន្លែងណានឹងតន់តែសំច្បាប់រដ្ឋអំណាចកុម្មុយនីស្តវៀតណាមនឹងទៅបានមានមន្តរៀននេះហើយដែលជាចំណុចដែលជាសង្កត់ធ្ងន់ធ្ងរដែលរដ្ឋាភិបាលកុម្មុយនីស្តវៀតណាមនឹងបានធ្វើមកលើប្រសងខ្មែរក្រមក៏ដូចជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមបាទ ແລະគុនឃើញថាការសុំចូលពោះអំពីសំណាក់កលបុត្រខ្មែរក្រមចូលសាងភ្នំពោះជាភិក្ខុសង្ឃក្នុងវត្តហើយត្រូវការសុំច្បាប់ជាមួយរដ្ឋាភិបាលយុនគុនមើលឃើញគេចំណុចហ្នឹងថាដែលជាហេតុផលមួយរដ្ឋាភិបាលយុនគេសង្កត់ហើយពាក់ព័ន្ធជាមួយការនិមន្តចេញទៅរៀននោះត្រូវសុំការអនុញ្ញាតអំពីសំណាក់អាជ្ញាធរមូលដ្ឋានចុះទៅក្រៅពីនេះផ្នែកខាងសិទ្ធិកន្លងការប្រតិបត្តិសាសនាអញ្ចឹង ពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រៅនឹងបានរៀនសូត្រតាមកម្មវិធីរបស់រដ្ឋាភិបាលយួនគឺកំណត់ឲ្យរៀនឬក៏ថាដែលគុនទៅរៀននឹងទៅតាមទ្រឹស្ដីទៅតាមការចង់ចេះចង់ដឹងអំពីវិស័យទ្រឹស្ដីពុទ្ធសាសនាដែល ពលរដ្ឋខ្មែរក្រមជាងកៅសិបប្រាំបួនភាគរយដែលជាអ្នកគោរពប្រតិបត្តិផ្នែកខាងជំនឿពុទ្ធសាសនាណាផ្នែកខាងសិក្សាឬក៏ផ្នែកខាងប្រតិបត្តិពុទ្ធសាសនាក៏ហាក់ដូចជាមានការជៀបសង្កត់ដែរដោយអាស្រ័យការរៀនសូត្រនៅក្នុង សាលាបាលីហើយជាន់ខ្ពស់នោះគឺដែលយើងរៀនទៅតាមរដ្ឋអំណាចគេគម្រោងចិញ្ចឹមឲ្យយើងរៀនគឺយើងមិនរៀនតាមអ្វីដែលទៅតាមចំណងចង់ចំណូលចូលចិត្តរបស់យើងដូចជានៅក្នុងការសិក្សារៀនសូត្រក្នុងព្រះពុទ្ធសាសនាផ្ទាល់ទេគឺគេតម្រូវឲ្យរៀនជាពិសេសគឺរៀននៅក្នុងសាលាបាលីហ្នឹងក្នុងមួយអាទិត្យប្រហែល 40 ម៉ោងហ្នឹងគឺយើងរៀនសុទ្ធសាតតែផ្នែកខាងភាសាវៀតណាម យើងរៀនតិចណាស់ផ្នែកខាងពុទ្ធសាសនាហើយយ៉ាងតិចទៀតគឺផ្នែកខាងភាសាបាលីឬក៏ភាសាខ្មែរហ្នឹងម្ល៉េះហើយដែលហៅថាសាលាបាលីជាន់ខ្ពស់នេះគឺសិក្សាគឺស្ទើរតែ 90%ណាផ្នែកខាងសិទ្ធិមនុស្សខ្មែរកម្ពុជាក្រមរហូតឲ្យដល់ព្រះអង្គហ៊ានចលនាឲ្យមាននិស្សិតចូល ហើយនិមន្តទៅបិណ្ឌបាតនេះជារឿងពិតដែលរឿងពិតប្រកបមរយភាគរយដែលអាត្មាមិនក្នុងនាមជាអ្នកពោះមិនបានប្រដិតឡើងហើយក៏មិនបានថាថានិយាយបំភ្លឺនិយាយកុហកអីទេនេះជារឿងពិតដែលរដ្ឋអំណាចហ្នឹងបាននាំកម្លាំងវត្តអាវុធមកព័ទ្ធជុំវិញវត្តស្នៀនធ្វើមិនអោយប្រសងមានពេលទៅបិណ្ឌបាតម្ល៉េះហើយមិនមានការធ្វើបាតកម្មនេះឯងបាទចុះមានព្រឹត្តិការណ៍អីមុននឹងទេបាន សមត្ថកិច្ចវៀតណាមគេមកឡោមព័ទ្ធវត្តមិនអោយប្រសងនេះមិនទៅបិណ្ឌបាតគេណាដោយឡែកអាត្មាគឺមិនដឹងមានព្រឹត្តិការណ៍ទេប៉ុន្តែគឺនៅថ្ងៃ8កុម្ភៈហ្នឹងពេលនិមន្តទៅរៀនហេតុតឡប់មកវិញហ្នឹងគឺឃើញតែរដ្ឋាភិបាលកុម្មុយនីស្តវៀតណាមមានទាំងកម្លាំងប្រដាប់អាវុធមានទាំងស្លៀកពាក់នៅឯចន្ទានធម្មតាហ្នឹងមកឡោមព័ទ្ធវត្តហ្នឹងតែធ្វើអាត្មាហ្នឹងមានចិត្ត 1 ចង់ទៅដេញចង់ទៅសួរផ្
ពីខួសសំដែលជាសាមណាសនិស្សិតទូទៅប្រតិកម្មសារដែលសំខាន់ដែលថាជាការតវ៉ាទាមទារជាមួយរដ្ឋាភិបាលយុនដែលគុណបដោតសំខាន់ទៅលើសារអីដែលបានបដោតឲ្យនឹងរដ្ឋាភិបាលយុនគេបានដឹងអំពីសារអំពីចង់បានរបស់យើងហ្នឹងណាសារដែលចង់បានចំណុចធំធំពីរគឺមិនអោយប្រសងទៅប៉ុណ្ណឹងបាទហើយទីមួយទៀតគឺមិនអោយប្រសងដែលមានអភិជនដូចជាព្រះភិក្ខុហិច្ឃៀងដែលមានកំណើតនៅខេត្តឡុងហោឬហៅថាយិនឡុងដែនដីកម្ពុជាក្រោមនោះលោកអមមានអភិជនការពិតប៉ុន្តែរដ្ឋាភិបាលយួនមិនអោយទៅពេទ្យាបាលហើយមួយទៀតដែលសម្ដែងអំពីការគៀបសង្កត់របស់រដ្ឋាភិបាលកុម្មុយនីស្តវៀតណាមនេះគឺដោយឡែកនៅខេត្តឃ្លៀងនេះធ្វើកឋិនតាមពុទ្ធិយមនុញ្ញាតគឺយើងធ្វើនៅក្នុងរយៈ 29 ថ្ងៃណាប៉ុន្តែដោយឡែកខេត្តឃ្លៀងធ្វើតែមួយថ្ងៃទេក្នុងចំនួនប្រមាណ 90 ប្រមាណវត្តនៅខេត្តឃ្លៀងហ្នឹងណាអញ្ចឹងការធ្វើបាតកម្មក៏ទាមទារឲ្យរដ្ឋាភិបាលយួនគេ ប្រែអិរិយាបថគៀបសង្កត់ភ្នែកខាងទំនៀមទម្លាប់ផ្នែកខាងបន់ដែលយើងប្រារព្ធធ្វើទៅតាមនិយមន័យពុទ្ធសាសនាមែនទេគុណសោះហ្នឹងហើយយើងធ្វើបាតកម្មហ្នឹងគឺបានសម្ដែងអំពីការមិនពេញចិត្តជាច្រើនតាក់ទងរឿងប្រសងនិមន្តបិណ្ឌបាតតាក់ទងប្រសងឈ្មោះមិនបានទៅពេទ្យតាក់ទងផ្នែកខាងជំនឿសាសនាដូចជាបុណ្យកឋិនទានតាក់ទងនឹងសិទ្ធិមនុស្សនឹងរឿងស្ដាប់ នៅតាមដានឧបព័ត៌មានតាមវិទ្យុតាមអន្តរបណ្ដាញផ្សេងផ្សេងឬការប្រជុំជជែកគ្នាការសម្ដែងមតិជាច្រើនដែលប្រសងក៏ដូចជាពលរដ្ឋខ្មែរក្រោមយើងនៅតែនៃកម្ពុជាក្រោមនឹងចង់បានមានសិទ្ធិសេរីភាពបែបហ្នឹងបើណាណាដែលគុណកំណងរយៈពេលដែលធ្វើបាតកម្មហ្នឹងយើងដឹងថាការឆ្លើយតបពីរដ្ឋាភិបាលយួនពីការនោះដូចជាខ្ញុំកណាក៏តាមដានព័ត៌មាននេះគឺ អត់មានស្អីដែលជាការឆ្លើយតបមួយតម្រូវទៅតាមទឹកចិត្តទៅតាមសារនៃការទាមទាររបស់គុនទេផ្ទុយទៅវិញគឺដែលគុនត្រូវប្រឈមជាមួយនឹងការចាប់ខ្លួនហើយធ្វើការប្រសឹកព្រះអង្គដែលខុសអំពីលក្ខន្តិកៈផ្នែកខាងវិន័យពុទ្ធសាសនាផងហើយនិយាយអំពីផ្នែកខាងច្បាប់គឺរដ្ឋាភិបាលយុនគេបំពានគេរំលោភទៅលើសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរហើយព្រះអង្គក៏បានគេធ្វើការកាត់ ទោសដាក់គុកហើយរួមជាមួយនឹងប្រសងដែលបានចូលរួមជាមួយព្រះអង្គអញ្ចឹងក៏ដែលព្រះអង្គបានរដ្ឋាភិបាលយួនគេដោះលែងឲ្យចេញពីពន្ធនាគារហើយក្រោមការជ្រោមជ្រែងអន្តរាគមន៍អំពីសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងហើយរហូតទៅដល់ព្រះអង្គបានមកធ្វើតាំងទីលំនៅនៅឯបរទេសអញ្ចឹងក្នុងរយៈពេល 10 ឆ្នាំនេះតើព្រះអង្គក៏លើកមើលឃើញថាចំណុចដែលយើងទាមទារធ្វើបាតកម្មពីការនោះរដ្ឋាភិបាលយួនគេបានឆ្លើយតបឬក៏ថាគេបាន បន្ធូបន្ថយចំពោះចំណុចណាដែលយើងចង់បានដែរទេគុណការបន្ធូបន្ថយហ្នឹងបើយើងសម្លឹងមើលចំហ្នឹងវាដូចហាក់ដូចជាមិនមានទេណាប៉ុន្តែអ្វីដែលយើងឃើញនោះគឺរយៈពេលដែលយើងធ្លាប់ធ្វើកឋិនទៅតាមនៅក្នុងពុទ្ធសាសនាទៅតាមពុទ្ធនិញ្ញាត 9 ច្បាប់នៃពុទ្ធសាសនាពីដើមយើងធ្វើតែមួយថ្ងៃទេក្នុងចំណោមវត្តកៅសប្រមាណវត្តហ្នឹងហើយចំណែកផ្នែកផ្សេងផ្សេងទៀតហើយឃើញថារដ្ឋាភិបាលហ្នឹងនៅតែបន្តការគៀបសង្កត់រដ្ឋបិទទាំងសិទ្ធិសេរីភាពគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងណាប៉ុន្តែអ្វីដែលយើងសោកស្ដាយបំផុតគឺរដ្ឋាភិបាលយួនហ្នឹងបានធ្វើការគៀបសង្កត់បន្តការគៀបសង្កត់ ចែងនៅក្នុងការផ្ដល់នូវសិទ្ធិសេរីភាពផ្នែកខាងជំនឿពុទ្ធសាសនាឬក៏ច្បាប់ចែងនៅក្នុងការគោរពសិទ្ធិមនុស្សដែលអង្គការសហប្រជាជាតិហើយបានផ្សាយចេញហើយក៏មានរដ្ឋាភិបាលយួនហ្នឹងក៏បានសញ្ញាឲ្យគ្រប់គ្រងនៅអ្វីដែលខ្លួនបានសញ្ញាហ្នឹងតែខ្លួនបានបំពេញច្បាប់អន្តរជាតិជាពិសេសច្បាប់នៅក្នុងអង្គការសហប្រជាជាតិនេះឯងក៏ណាណា អញ្ចឹងក្នុងរយៈពេល10ឆ្នាំដែលព្រះអង្គបានភៀសប្រកាយចេញអំពីដែនដីកម្ពុជាក្រោមហើយឥឡូវនេះគឺព្រះអង្គកំពុងតែមានការកងចាំរសារនៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកអញ្ចឹងក្នុងរយៈពេលដែលព្រះអង្គកងនោះនេះតើព្រះអង្គបានធ្វើសកម្មភាពអីខ្លះដែលពាក់ព័ន្ធជាមួយព្រឹត្តិការណ៍8កុម្ភៈទេណាហ្នឹងហើយរហូតមកដល់ពេលនេះរយៈពេល 10 ឆ្នាំហើយអាត្មាក៏បានភៀសប្រកាយមកស្នាក់នៅបរទេសហ្នឹងចាប់ពីឆ្នាំ 2009 នៅខែ 9 ថ្ងៃទី
ពីពីពាន់ប្រាំបួនគឺនិមន្តមកដល់ប្រទេសស្វីដិននៅអឺរ៉ុបគណៈហើយនៅឯណោះអស់មួយរយៈទៅក៏សហព័ន្ធរួមជាមួយគណៈកម្មការវត្តហើយបាននិមន្តអាត្មានឹងមកស្នាក់នៅសហរដ្ឋអាមេរិកដើម្បីជួយការងារវត្តនៃខាងពុទ្ធសាសនាផងហើយបានឱកាសជួយការងារសង្គមជាពិសេសគឺសង្គម ໃນຄະໄມກຳປູເຈຍກ້າວຍັງພ້ອງໃຫ້ລະຍະເປັນ10ឆ្នាំນີ້ຄືຍັງບານຖືການໂຈລວມມັນມີເປັນນະແຕ່ເຮົາຖ້າອັກຄັນເດຄືການງານສັງຄົມນຶງບັນຕໍໃຫ້ນຶງໂຈລວມຈະນິດຈະນິລອນພິພໍເປັນລະຍັງນ໅ອີ່ສົກຍັງອັດມີໂອກາດຖືເດໃຫ້ຍັງບໍ່ດອນນີ້ຍັງມີສິດມີໂອກາດມີສິລິພຽບໃນການໂຈລວມການງານສັງຄົມຕ່າງອັນນີ້ໃຫ້ຍັງຍ້ອນເຄີຍຖ້າ ប្រសងយើងដែលនៅបរទេសនេះមានឱកាសច្រើនណាស់សម្រាប់ជួយសង្គមជាតិយើងហើយមិនមានការគៀបសង្កត់រដ្ឋបတ်ពីរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកទេពួកគណៈដឹកគុណអាចបញ្ជាក់អាចច្បាស់លាស់បន្តិចអំពីសកម្មភាពរបស់ព្រះអង្គដែលនៅក្នុងទឹកដីអាមេរិកកាំងដែលថាយើងធ្វើការទៀមទាអធិស្ឋិតសេរីភាពសម្រាប់ពលរដ្ឋខ្មែរក្រមដែលពាក់ព័ន្ធជាមួយរដ្ឋាភិបាលអាមេរិកកាំងនឹងត្រង់ចំណុចណាមួយធ្វើឲ្យព្រះអង្គតស៊
គឺអាត្មាភាពរួមដំណើរជាមួយសហព័ន្ធឯខ្មែរកម្ពុជាក្រោមរួមដំណើរជាមួយប្រសង់ខ្មែរក្រោមក៏ដូចជារួមដំណើរជាមួយក្រុមយុវជនខ្មែរក្រោមនៅឯក្រៅប្រទេសគឺបានចូលរួមនៅក្នុងការប្រជុំនៅក្នុងអង្គការសហប្រជាជាតិដែលគេប្រជុំជារៀងរាល់ឆ្នាំហើយប្រជុំនិយាយអំពីសិទ្ធិមនុស្សនិយាយអំពី ការរំលោភសិទ្ធិមនុស្សហើយនិងសិទ្ធិជនជាតិដើមនៅកូរ៉េនៅយ៉ហើយមួយផ្នែកទៀតគឺបានចូលរួមក៏ដូចជាបានអញ្ជើញពីរដ្ឋាភិបាលសហរដ្ឋអាមេរិកជាពិសេសនៅក្នុងព្រឹទ្ធសភាឬក៏រដ្ឋសភារបស់សហរដ្ឋអាមេរិកហ្នឹងគេនិមន្តអាត្មាចូលរួមឬក៏និមន្តចូលដើម្បីយើងកល់ទោសក៏ដូចជានិយាយប្រាប់គេអំពីការធ្វើទរណកម្មអំពីទុក ຕ້ອງມັນຕົກຕົກຄົບສອບແບບຢ່າງໄດ້ລັດຖະພິບານໃຫ້ກົມມະນີເວຍດນາມນັ້ນບານຖືມາເລີຍເຈິງໄດ້ເຈິງສະຫນາສົມឲ្យລັດຖະພິບານສະຫະລັດອາເມລິກນັ້ນເກຊ່ວຍຖືການອັນຕະຣາຄົມໃນດອນປະຊັງກໍໂດຍຈະດອນປະຣັດຄ້າຍກ້ອມໄດ້ກົມພົງແຕ່ຮ່ວມການກຽບສົງກັດນີ້ອ້າຍບໍ່ຂະນະແລະຄົນເຄີຍຖ້າກະນອງສະກໍາພິບານຂອງຕັ້ງປີພ្នែກຄືໂດຍດັ່ງໃດກຳປູເຈຍກ້ອມຄືຍັງອັດມີ
ក្រោយពេលដែលព្រះអង្គរៀបការទៅជាមួយសមាជិករដ្ឋសភានៃរដ្ឋបាលអាមេរិកនេះហើយព្រះអង្គមានឃើញថារដ្ឋបាលអាមេរិកនេះ ធ្វើទូដាក់ទៅជាសម្ពាធយ៉ាងណានេះមួយទៅលើរដ្ឋាភិបាលអាមេរិកហ្នឹងហើយព្រះអង្គមានឃើញថារដ្ឋាភិបាលអាមេរិកហ្នឹងមានធ្វើទូដាក់ទៅជាសម្ពាធយ៉ាងណានេះមួយទៅលើរដ្ឋាភិបាលវៀតណាមអញ្ចឹងគឺគេតែងតែសម្ដែងនូវការខកចិត្តដោយមិនដែលឃើញប្រទេសណាមួយធ្វើការគៀបសង្កត់លើប្រជាពលរដ្ឋឯងផ្នែកខាងសិទ្ធិមនុស្សផ្នែកខាងជំនឿសាសនាបែបនេះ ហើយរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងក៏បានស្នើក៏ដូចជាក៏បានសន្យាថានឹងខំខិតខំប្រឹងប្រែងដើម្បីជំរុញឲ្យរដ្ឋាភិបាលកុម្មុយនីស្តវៀតណាមនឹងគេធ្វើការបន្ធូរបន្ថយឬក៏ដល់លោកសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋជាក់ស្ដែងគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងគេបានចុះទៅផ្ទាល់ ណែបានចុះទៅផ្ទាល់ដើម្បីធ្វើសង្កេតនៅការងារទាំងអស់នេះហើយចុះទៅទៀតនឹងគឺចុះទៅតាមខេត្តនៅតាមជនបទដើម្បីគេដឹងឃើញនៅទង្វើគៀបសង្កត់ជាក់ស្ដែងបងគណៈហើយតែគុណអញ្ចឹងឆ្នាំនេះគឺជាកម្រិតដប់ឆ្នាំនៃព្រឹត្តិការណ៍8កុម្ភៈនៅដែនដីកម្ពុជាក្រមយើងអាចកំណត់សម្គាល់ថាជាប្រវត្តិសាស្ត្រមួយដែលប្រដ្ឋខ្មែរក្រមហ៊ានក្រោក ឆ្លងតវ៉ាជាមួយរដ្ឋាភិបាលយួនក្នុងដំណាក់កាលសម័យថ្មីដែលគ្រប់គ្រងដោយរបបកុម្មុយនីស្តអញ្ចឹងព្រះអង្គមានគំនិតថានឹងប្រារព្ធទិវា10ឆ្នាំនៃការ
ហើយក៏ត្រូវនៅព្រឹត្តិការណ៍8កំផែងនៅទឹកដីអាមេរិកកាំងឬក៏ថាមានការចលនាឲ្យរៀបចំធ្វើនៅព្រឹត្តិការណ៍នេះនៅប្រទេសណាមួយដែរឬទេណាតាក់ទងរឿងធ្វើកម្មវិធីឬក៏ធ្វើគម្រប់ភួប10ឆ្នាំសម្រាប់ឆ្នាំរដូវក៏ដូចជាថ្ងៃប្រវត្តិសាស្ត្រដែលនៅកម្ពុជាក្រោមយើងនៅក្នុងរស់នៅក្នុងរបបកុម្មុយនីសវៀតណាមនេះគឺយើងមិនដែលមានប្រជាពលរដ្ឋក៏ដូចជាប្រសង់ណាដែលហ៊ានក្រោកឈរប្រឆាំងធ្វើបាតុកម្មទាមទារឲ្យមានសិទ្ធិសេរីភាពទេមានតែសម័យឥឡូវនេះនិយាយរួមទៅគឺចំនួនពួកអាត្មានេះជាលើកដំបូងជាលើកទី1ហើយដែលមានក្រោកឈរឡើងធ្វើបាតុកម្មប្រឆាំងរដ្ឋាភិបាលកុម្មុយនីសវៀតណាមនៅដែនដីកម្ពុជាក្រោមនេះឯងហើយក៏ជាសារមួយក៏សូមផ្ញើជូនទៅដល់បងប្អូនខ្មែរក្រមទាំងអស់មិត្តរួមការបាតុកម្មទាំងអស់នៅក្រុមទីយើងគួរធ្វើនៅកម្មវិធីមួយតូចឬក៏បានជួបជុំគ្នារំលឹកសារឡើងវិញនៅថ្ងៃប្រវត្តិសាស្ត្រនេះមួយទៀតក៏សូមស្នើដល់សហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកឬក៏សាខាសហព័ន្ធនឹងសូមធ្វើយ៉ាងម៉េចឲ្យមានកម្មវិធីមួយរំលឹកថ្ងៃប្រវត្តិសាស្ត្រនេះដើម្បីជាការលើកទឹកចិត្តដល់អ្នកធ្វើបាតុកម្មនឹងហើយមួយទៀតគឺដើម្បីឲ្យកូនចៅយើងដឹងថារដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងមិនដែលបន្ធូរបន្ថយឲ្យខ្មែរក្រមមួយវិនាទីណាទេបើយើងមិនខិតខំប្រឹងប្រែងធ្វើទាំងអស់គ្នាបាទកណាកណាដោយសារពេលវេលាមានកំណត់ហើយខ្ញុំកណាខ្ញុំបាទសូមថ្លែងអំណរអរគុណសាជាថ្មីម្ដងទៀតចំពោះប្រដាច់ប្រគុណយ៉ាច់តូនដែលបានឆ្លៀតឱកាសដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ដល់វិទ្យុសំឡេងកម្ពុជាក្រមតាក់ទងជាមួយព្រឹត្តិការណ៍8កំភៈនៅដែនដីកម្ពុជាក្រមកាលពីឆ្នាំ2007មកតលប៉ុណ្ណេះក៏សូមបញ្ចប់ហើយសូមនមស្ការថ្វាយបង្គំលាព្រះអង្គអំពីចម្ងាយកណាបាទសូមចម្រើនពរលាបងសុខសប្បាយចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា